ដីបងប្អូនអស់គ្នាថ្ងៃនេះខ្ញុំលើកយកមុខម្ហូបយកធ្វើសាច់មាន់ផាត់ដូចត្រីបើត្រីថាត្រីផាត់នេះសាច់មាន់យើងយកទ្រូងមាន់ណែចេញទ្រូងមាន់2ខាំមកយើងធ្វើញ៉ាំតិចបានមកកូនកែវ2ខាំនេះដំបូងយើងស្ងោយកមកស្ងោឆ្អិនណាខ្ញុំបានស្ងោឲ្យមើលទេតែខ្ញុំស្ងោឆ្អិនហើយយើងយកមកហាន់ច្រាំវាឲ្យវាម៉ត់បើយើងបុកក៏បានដែរហើយយើងបានបុកខ្ញុំហាន់អញ្ចឹងច្រាំវាឲ្យម៉ត់ដូចបុកឯងបើយើងបុកក៏បានដែរយើងយកមកហាន់យើងបុកទៅបុករួចយកមកច្រាំឲ្យវាម៉ត់សាច់យើងម៉ត់ហើយសាច់ម៉ត់ហើយយើងមកយើងដាក់ចូលផ្ទះមកយើងលីងយើងដាក់ផ្ទះក្តៅសិនហើយយើងដាក់លីងយើងមិនបាច់ដាក់ខ្លាញ់ទេណាអត់ដាក់ខ្លាញ់ទេហ្នឹងយើងលីងឲ្យស្រួយយើងលីងរហូតដល់សាច់មាន់យើងនេះឡើងស្រួយឡើងក្រហមល្អយើងស្រួយល្អយើងកូរវារហូតកុំអត់ខ្លាយយើងកូរវាខ្លាយយើងចង់ធ្វើច្រើនជាងហ្នឹងក៏បានអានពេញពីខាំមកលីងក្រហមលីងក៏លីងអញ្ចឹងមើលស្រួយណាស់បានហើយស្រួយអត់បាត់ខ្លួនបានហើយយ៉ាងហើយយើងដាក់គ្រឿងចូលមកគ្រឿងផ្សំវាមានខ្ទឹមបំពងខ្ទឹមសយើងច្រាំហើយយើងយកមកបំពងឲ្យក្រហមល្អយើងកុំឲ្យខ្លោចល្វីងយើងដាក់ខ្ទឹមបំពងមក2ស្លាបព្រាបាយមកហើយយើងចង់ឲ្យខ្លាចរសជាតិយ៉ាងនេះយើងបំពងខ្ទឹមក្រហមអាខ្ទឹមក្រហមដុំៗយើងយកមកបំពងមកហើយយើងដាក់ម្ទេសហុយម្ទេសហុយនេះយើងដាក់ចូលមួយស្លាបព្រាមកបើអ្នកអត់ចេះហិលដាក់តិចអ្នកចេះហិលដាក់ច្រើនហើយយើងដាក់ម្សៅស៊ុបខ្នុរតែកន្លះស្លាបព្រាបានហើយប្រៃម្សៅស៊ុបខ្នុរយើងដាក់ស្ករសចូលទៀតស្ករសមួយស្លាបព្រាបាយស្លាបព្រាកន្លះយើងទៅជ្រាវចូលគ្នាទៅយើងដាក់ភ្លើងថែមបន្តិចទៀតយើងឲ្យវាដាក់ហើយចាក់ទៅវិញដើម្បីយើងឲ្យវាក្តៅទៅវាចូលជាតិគ្នាចូលសាច់ជាមួយស្ករនេះវាចូលជាមួយសាច់ត្រីវាអត់សាច់មាន់យើងអានេះដូចសាច់ដូចត្រីងៀតគឺត្រីផាត់ហ្នឹងវាងៀតអញ្ចឹងដូចគ្នាអញ្ចឹងហើយយើងយកទ្រូងមាន់មកធ្វើមកឆ្ងាញ់មួយយ៉ាងវារសជាតិមួយយ៉ាងអត់ពិបាកធ្វើប៉ុន្មានទេទៅវារហ័សដែរអានេះយើងទុកញ៉ាំបានយូរទៅញ៉ាំមួយបាយកកបានញ៉ាំបានទុកបានគ្រប់ខែហើយយើងដាក់ក្នុងទូទឹកកកមកទៅយូរណាស់ទៀតហើយយើងវិញបានស្រួយអញ្ចឹងយើងភ្លក់មើលបើសិនជាសាបទេយើងថែម តែស៊ុបខ្នុរបន្តិចទៀតមកមិនបាច់ដាក់អំបិលទេ
Bởi tôi nhầm ngáo phải prap ngáo đậm bòn tích đấy, đậm bòn sạch ngáo đấy. Đấy, chúng trong thay thôi khương trở ở những thay ban phương này cũng dặn chật đi. Như những anh nhầm ban ấy, nhầm một bay cái đai của bán, bay cọ của bán.